được thôi. Dừa sấy tao thôi dừa. Càng mới còn đây nè. បាទនេះគឺជាទស្សនភាពនៃការថតកុនរឿងដើមថ្នោតដែលជាការដឹកនាំរឿងនៅពីកូនសិស្សឆ្នាំទី3នៅក្នុងសាលាកុនភាពយន្តបាទហើយบอทอดพันทรี